លោកលោកស្រីទូរទស្សនិកជនជាទីគោរពថ្ងៃនេះជាព្រឹត្តិការណ៍ដ៏មានសារៈសំខាន់មួយថ្មីទៀតសម្រាប់ព្រះរាជាណាចក្រកម្ពុជាគឺកិច្ចប្រជុំពេញអង្គគណៈរដ្ឋមន្ត្រីដំបូងនីតិកាលទី6នៃរដ្ឋសភាបានចាប់ផ្ដើមនៅវេលាបន្តិចទៀតនេះក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដោយដែលយើងខ្ញុំបានជម្រាបជូនមុននេះថាបន្ទាប់ពីទទួលបាននៅការផ្ដល់សេចក្តីទុកចិត្តពីរដ្ឋសភាកាលពីព្រឹកថ្ងៃទី6ខែកញ្ញាក៏ដូចជាការចូលធ្វើសច្ចាប្រណិធាននៅក្នុងព្រះបរមរាជវាំងកាលពីរសៀលថ្ងៃទី6ខែកញ្ញាគណៈរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានឹងបើកសម័យប្រជុំនាព្រឹកថ្ងៃទី7ខែកញ្ញានេះដើម្បីជាកិច្ចប្រជុំដំបូងហើយនឹងការដំណើរការនៃរាជរដ្ឋាភិបាលអាណត្តិទី6ទូរទស្សនិកជនជាទីគោរពបន្ទាប់ពីទទួលបាននៅសេចក្តីទុកចិត្តចាគណៈរដ្ឋមន្ត្រីនៃរាជរដ្ឋាភិបាលកម្ពុជាត្រូវបានបង្កើតឡើងដែលនៅក្នុងនោះសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាហើយសម្រាប់សមាជិករាជរដ្ឋាភិបាលនៅក្នុងអាណត្តិទី6នៃរដ្ឋសភានេះរួមមានថ្នាក់ឧបនាយករដ្ឋមន្ត្រីគឺមានទី1សម្តេចក្រឡាហោមសោះខេងទី2សម្តេចពិជ័យសេនាទាបាញ់ទី3អាយ៉ដាំហៅនំហុងទី4លោកជំទាវកតិសង្គហបណ្ឌិតម៉ែនសំអនទី5អាយ៉ដាំកតិនីតិកោសលបណ្ឌិតប៊ុនឈិនជាឧបនាយករដ្ឋមន្ត្រីប្រចាំការទី6អាយ៉ដាំយឹមឆៃលីទី7អាយ៉ដាំកាយកំយ៉ានទី8អាយ៉ដាំប្រាក់សុខុនទី9អាយ៉ដាំអគ្គបណ្ឌិតសភាចារអូនពាន់មនីរតទី10អាយ៉ដាំជាសុផារាចំពោះថ្នាក់ទេសរដ្ឋមន្ត្រីនៃរាជរដ្ឋាភិបាលកម្ពុជាទី1អាយ៉ដាំឆៃថនទី2អាយ៉ដាំប៉ុលសរឿនទទួលបន្ទុកបេសកកម្មពិសេស3អាយ៉ដាំគុនគីមទទួលបន្ទុកបេសកកម្មពិសេស4អាយ៉ដាំមាសសុភាទទួលបន្ទុកបេសកកម្មពិសេស5អាយ៉ដាំកតិសេដ្ឋាបណ្ឌិតចោមប្រសិទ្ធ6អាយ៉ដាំញឹមបណ្ដាទទួលបន្ទុកបេសកកម្មពិសេស7អាយ៉ដាំស៊ុនចន្ទថល8អាយ៉ដាំអោមយិនទៀងទទួលបន្ទុកបេសកកម្មពិសេស9អាយ៉ដាំអៀងម៉ូលីទទួលបន្ទុកបេសកកម្មពិសេស10អាយ៉ដាំវ៉ាកំហុងទទួលបន្ទុកបេសកកម្មពិសេស11អាយ៉ដាំយឹមណឡាទទួលបន្ទុកបេសកកម្មពិសេស12អាយ៉ដាំហឹមឆែម13អាយ៉ដាំចិនប៊ុនសៀនទទួលបន្ទុកបេសកកម្មពិសេស14អាយ៉ដាំហូសុធីទទួលបន្ទុកបេសកកម្មពិសេស15អាយ៉ដាំខុនហាំងទទួលបន្ទុកបេសកកម្មពិសេស16អាយ៉ដាំលីធុចទទួលបន្ទុកបេសកកម្មពិសេសនិង17អាយ៉ដាំអ៊ូស្ម៉ាន់ហាសាន់ទទួលបន្ទុកបេសកកម្មពិសេសទូរទស្សនិកជនជាទីគោរពនៅពេលនេះវត្តមានដ៏ខ្ពង់ខ្ពស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញមកដល់ទីកន្លែងប្រជុំហើយនៅពេលនេះសូមអញ្ជើញទស្សនានៅសកម្មភាពទាំងស្រុងនៃកិច្ចប្រជុំពេញអង្គគណៈរដ្ឋមន្ត្រីដំបូងនៃរាជរដ្ឋាភិបាលកម្ពុជាដែលមានទិដ្ឋភាពដូចតទៅសម្តេចឯកឧត្តមលោកវិទ្យា
អស់លោកស្រីថ្ងៃនេះគណៈរដ្ឋមន្ត្រីរបស់យើងបើកការប្រជុំពេញអង្គដំបូងហើយដែលខ្ញុំសូមបញ្ជាក់ថាថ្ងៃនេះយើងប្រជុំបែងចែកជា2ផ្នែកមួយផ្នែកគឺយើងមានការផ្សាយបន្តផ្ទាល់ដើម្បីថ្លែងទៅកាន់ជូនចំពោះប្រជាពលរដ្ឋរបស់យើងនៅកម្មវិធីនយោបាយក៏ដូចជាយុទ្ធសាស្ត្រចតុកោណដោយសង្ខេបបន្ទាប់ពីការប្រជុំនោះចប់យើងសម្រាកបន្តិចហើយយើងទៅថតរូបជុំគ្នាបន្ទាប់ទៅយើងចូលមកដើម្បីនិយាយគ្នាពីបញ្ហាកិច្ចការមួយចំនួនដែលទាក់ទងនឹងការបែងចែកភារកិច្ចផ្សេងៗមុនចូលដល់ខ្លឹមសារនៃការប្រជុំថ្ងៃនេះខ្ញុំគួរតែបញ្ជាក់ជម្រាបជូនបន្តិចថាបើយោងទៅលើចំនួនពិតប្រាកដនៃសមាជិករាជរដ្ឋាភិបាលនៅពេលនេះប្រៀបធៀបជាមួយអាណត្តិមុនពេលដែលរដ្ឋធម្មនុញ្ញរបស់យើងបានកំណត់ឲ្យរដ្ឋលេខាធិការគឺជាសមាជិករដ្ឋាភិបាលពេលនោះគណៈរដ្ឋមន្ត្រីរបស់យើងគឺមានរហូតទៅដល់ជាង300និងទៅដល់400នោះប៉ុន្តែយោងទៅតាមទម្លាប់គឺរដ្ឋលេខាធិការមិនទទួលក៏ត្រូវចំពោះមុខនាយករដ្ឋមន្ត្រីនិងមុខសភាទេរដ្ឋមន្ត្រីទេដែលជាអ្នកទទួលខុសត្រូវចំពោះមុខនាយករដ្ឋមន្ត្រីនិងចំពោះមុខសភាដូច្នេះយើងក៏បានកែរដ្ឋធម្មនុញ្ញរបស់យើងដោយដករដ្ឋលេខាធិការចេញពីសមាជិកនៃរដ្ឋាភិបាលហើយយោងទៅលើចំនួនជាក់ស្ដែងយើងមាន28ក្រសួងនិងរដ្ឋលេខាធិការ1ដូច្នេះបបោកអ្នកដែលកាន់កាប់ប្រអប់នៃស្ថាប័នគឺបោកទាំងនាយករដ្ឋមន្ត្រីផងយើងមានតែ30អ្នកតែប៉ុណ្ណោះក៏ប៉ុន្តែនៅទីនេះយើងមានឧបនាយករដ្ឋមន្ត្រីដែលមិនកាន់ស្ថាប័នចំនួន3រូបដែលយើងកាន់គណៈកម្មការឯទេសរដ្ឋមន្ត្រីដែលមិនកាន់ស្ថាប័នដែលទទួលបន្ទុកបេសកកម្មពិសេសគឺមានចំនួន13រូបទៀតដូច្នេះចំនួនសមាជិករាជរដ្ឋាភិបាលដែលត្រូវទទួលខុសត្រូវចំពោះមុខសភាមាន46រូបសរុបទៅ46រូបរាប់ទាំងនាយករដ្ឋមន្ត្រីផងចំណុចមួយទៀតខ្ញុំគួរតែបញ្ជាក់ថាគឺលើកនេះពុំមានដូររដ្ឋមន្ត្រីណាម្នាក់តតែសោះតាមមូលហេតុអីមនុស្សមួយចំនួនគិតថាការកែតម្រង់គឺជាការដូរមនុស្សនេះជាការគិតខ្លីរបស់មនុស្សខ្លះរហូតតដល់មានការអធិអធិប្បាយយ៉ាងនេះធ្វើអធិប្បាយយ៉ាងនោះប្រសិនបើការកែតម្រង់ណាមួយត្រឹមតែការដូរមនុស្សវាមិនខុសពីការសម្លាប់ខ្លួនទេ
ខ្ញុំអាចបញ្ជាក់ជូនអស់លោកក្នុងក្របខ័ណ្ឌយុទ្ធសាស្ត្រនៃការអនុវត្តសម្រាប់ប្រទេសជាតិមិនមែនការកែតម្រង់សម្ដៅទៅលើការដោះដូរមនុស្សទេប៉ុន្តែសំខាន់បំផុតគឺសម្ដៅទៅលើខ្លឹមសារការងារប្រសិទ្ធភាពការងារឯណោះវិញទេត្រង់ចំណុចនេះមានមនុស្សជាច្រើនរងចាំថាតើគណៈរដ្ឋមន្ត្រីថ្មីនេះមានក្មេងប្រមាណមានចាស់ប្រមាណមានថ្មីប្រមាណមានអីប្រមាណខ្ញុំមិនខ្វល់រឿងនោះទេខ្ញុំខ្វល់ពីរឿងបញ្ហាពាក់ព័ន្ធជាមួយនឹងប្រសិទ្ធភាពការងារនេះវិញទេអត្ថាធិប្បាយខ្លះដែលមានចំណងជើងថាស្រាចាស់ដបស្រាចាស់ដបថ្មីដបថ្មីស្រាចាស់ប៉ុន្តែបើនិយាយតាមបែបទៅម្សិលមិញខ្ញុំប្រាប់កញ្ញរិទ្ធនៅក្នុងព្រះរាជវាំងខ្ញុំសួរកញ្ញរិទ្ធស្រាស្អីយ៉ាងឆ្ងាញ់អ្នកទាំងអស់គ្នាតែងតែនិយាយថាបើស្រាក្រហមវាតលតចាស់យូរឆ្នាំអានឹងទៅវាឆ្ងាញ់ហើយចុះបើចង់បានអាស្រាចាស់ចុះមិនមន្ត្រីចាស់នឹងធ្វើបានហើយម្យ៉ាងទៀតចាស់របស់យើងនេះគឺចាស់ដែលវាចេញពីគេហៅមើលខ្ញីកាន់តែចាស់កាន់តែហឹលប៉ុន្តែចំណុចសំខាន់មួយទៀតដែលខ្ញុំចង់បញ្ជាក់ធ្វើនយោបាយបើសិនជាក្រន់តែធ្វើដើម្បីដោះដូរមនុស្សហើយដែលហៅថាកែតម្រង់ត្រឹមដោះដូរមនុស្សគណៈបកនយោបាយមួយនោះនឹងស្លាប់ហើយមេដឹកនាំមួយនោះនឹងស្លាប់ដោយឯកកោបំផុតនេះដែលខ្ញុំសូមជម្រាបជោគជ័យរបស់ហ៊ុនសែនចាប់ផ្ដើមពីមនុស្ស5នាក់ប៉ុន្តែរហូតមកដល់មនុស្សរាប់លានអ្នកដែលនៅជាមួយហ៊ុនសែនបានទាំងអស់តាមរបៀបរក្សាចាស់បង្កើនថ្មីនេះហើយជាទម្លាប់របស់ហ៊ុនសែនហើយយើងត្រូវដឹងថាជោគជ័យដែលយើងទទួលបានកន្លងទៅដែលប្រជាពលរដ្ឋបានបោះឆ្នោតភ្លុកទឹកភ្លុកដីឲ្យគណៈបកប្រជាជនក្នុងចំណោម20គណៈបកតើវាបានមកពីការខិតខំរបស់ហ៊ុនសែនម្នាក់ឯងឬបានមកពីការខិតខំរបស់រាជរដ្ឋាភិបាលទាំងមូលច្បាស់ណាស់គេមកតែផ្ដោតសំលេងភាគច្រើនផ្ដល់សម្ដៅដល់ហ៊ុនសែនហើយប៉ុន្តែហ៊ុនសែនម្នាក់ឯងអនុវត្តទៅកើតទេបើបណ្ដារដ្ឋមន្ត្រីនិងស្ថាប័ននានាมันបានអរវត្តនោះប្រជាជនมันមិនខ្វះការជ្រើសរើសទេឬមួយគាត់មិនទៅចូលរួមបោះឆ្នោតតាមការអំពាវនាវរបស់ពួកឧទាមក្រៅច្បាប់ទី2គាត់ទៅបោះឆ្នោតតែគាត់គូសកង្វល់ចោលហើយទី3គាត់ទៅបោះឆ្នោតតែគាត់គូសឲ្យបកដតីមិនគូសឲ្យគណៈបកវិជនទេប៉ុន្តែហេតុអីបានជាគាត់គូសឲ្យគណៈបកវិជនមានន័យថាអាណត្តិទី5ដែលយើងបានរួមគ្នានេះធ្វើនេះ
គឺជោគជ័យវាបានទទួលធំណាស់សម្រាប់ប្រទេសទាំងមូលក៏ដូចជាតាមក្រមគោលសាសន៍នីមួយៗខ្ញុំមិនភ្ញាក់ផ្អើលទេចំពោះចំនួនអ្នកដែលមិនបោះឆ្នោតឲ្យគណៈបព្វជិជនឬក៏ប្រឆាំងផ្កាប់មុខជាមួយនឹងគណៈបព្វជិជនអ្នកទាំងនេះបើទោះបីជាស្លាប់ទៅចាប់ជាតិតទៅទៀតក៏នៅតែមិនបោះឆ្នោតឲ្យគណៈបព្វជិជនដដែលនោះព្រោះបើគណៈបព្វជិជនមានមនុស្សស្រឡាញ់ 100% មិនចាំបាច់មានគណៈបកនយោបាយផ្សេងទេសូម្បីតែសាសនាពុទ្ធឬសាសនាណាក៏ដោយគ្មានសាសនាណាមួយប្រមូលប្រជាជនបានទាំងអស់ទេសាសនាដែលមានមនុស្សច្រើនជាងគេគឺសាសនាអ៊ីស្លាមបន្តទៅសាសនាគ្រិស្តបន្តទៅហិណ្ឌូបន្តទៅពុទ្ធរបស់យើងពុទ្ធរបស់យើងគឺជាសាសនាទី4ទេនៅលើពិភពលោកបើនិយាយពីចំនួនអ្នកគោរពសាសនាឌូគឺមានទៅដល់ជាង1000លានអ្នកឯណោះនៅក្នុងប្រទេសឥណ្ឌាក្នុងប្រទេសឥណ្ឌាក្នុងពេលដែលសាសនាពុទ្ធមានប្រជាជនប្រមាណជា4 5លានអ្នក4 5ថា500លានអ្នកទៅចុះ500លានអ្នកអញ្ចឹងទេសាសនានៅលើលោកនេះក៏គ្មានសាសនាណាដែលអាចយកប្រជាជនបានទាំងអស់ដែរដូច្នេះសម្រាប់គណៈបកប្រជាជនយើងយល់ច្បាស់ណាស់មិនមានណាពេញចិត្តយើងទាំងអស់នោះទេពិតជាមានគណៈបកដតីគេមានការស្រឡាញ់ជាមួយគណៈបកដតីនោះជារឿងរបស់គេយើងត្រូវគោរពនៅសិទ្ធិរបស់គេអញ្ចឹងទេក្នុងចំណុចនេះម្យ៉ាងទៀតក៏ត្រូវមើលឲ្យឃើញអំពីចំណុចដែលថាប្រសិនបើទទួលជោគជ័យហើយបែរជានាំគ្នាបោះបង់ចោលមន្ត្រីដែលខិតខំប្រយុទ្ធដើម្បីយកឈ្នះនេះតើហ៊ុនសែនអគុណធម៌ប៉ុណ្ណាទៅពិតហើយខ្ញុំម្សិលមិញលួយខ្សឹបជាមួយសម្ដេចកាឡាហោបន្តិចថាតើមន្ត្រីរបស់យើងបានឆ្លងផុតអាណត្តិទី6ប្រមាណនិងមិនផុតប្រមាណព្រោះម្សិលមិញបានឃើញបងវ៉ាកំហុងទៅខាងមុខហើយញឹមដុល្លារទៅខាងមុខទៅទេអញ្ចឹងទេតែឆ្លងផុតអាណត្តិទី6រយៈពេល5ឆ្នាំនេះទៀតបានទេអត់ព្រោះវារើគួងស្លាប់ទេគួងស្លាប់ទេអញ្ចឹងទេប៉ុន្តែខ្ញុំសូមបញ្ជាក់ឧទាហរណ៍មួយនៅខ្លាចទៅជាឧទាហរណ៍ទី2ឧទាហរណ៍ការប្រកួតមួយដែលយកឈ្នះទីចុងបំផុតត្រូវបានតតចោលដល់ទៅអាណត្តិក្រោយតើហ៊ុនសែននឹងប្រើអ្នកណាទៀតតើនេះជាយុទ្ធសាស្ត្រឈ្នះសមរភូមិឬជាយុទ្ធសាស្ត្រឈ្នះសង្គ្រាមខ្ញុំមិនត្រូវការឈ្នះត្រឹមតែមកសមរភូមិទេខ្ញុំត្រូវឈ្នះសង្គ្រាមជារៀងរហូតតាមរយៈនៃបញ្ជាការម្នាក់នេះរក្សាកម្លាំងចាស់និងបង្កើនកម្លាំងថ្មីអ្នកដែលមកនៅជាមួយហ៊ុនសែនហើយតិចណាស់ដែលបានចាក់ចេញពីហ៊ុនសែនត្រឡប់ទៅវិញនោះតិចណាស់គឺមានតែនៅហើយមានតែចូលថែមអញ្ចឹងទេថ្ងៃក្រោយតើមានមន្ត្រីប្រមាណអ្នកនៅពេលដែលប្រឹងប្រែង
ធ្វើការងារស្ថាប័ន5ថ្ងៃចុះមូលដ្ឋាន2ថ្ងៃក្នុងមួយអាទិត្យអត់បាននៅជួបប្រជុំប្រពន្ធកូនទេស្រាប់តែដល់ពេលឈ្នះបាយជាតត់ចោលរួយហើយអាណត្តិក្រោយតើអ្នកដែលទៅនោះទៀតគាត់យល់យ៉ាងម៉េចគាត់ថាអញប្រឹងលមមបានហើយព្រោះតែរួយទៅគាត់គង់តែដកអញចោលទៀតដោយអ្នកមុនតដែរអញ្ចឹងទេបញ្ហានេះអ្នកណានិយាយអីនិយាយចោះប៉ុន្តែវិលត្រឡប់មកវិញមិនមែនបានតែអីថាខ្ញុំហោបក៏សោបមន្ត្រីដែលធ្វើការមិនកើតហើយសុខភាពទ្រុឌទ្រោមនៅតែបន្តប្រើទីដោយជាករណីបងគិតឈុនគាត់មិនអាចបង្ខំឲ្យគាត់ធ្វើតទៅទៀតបានទេត្រូវយោគយល់ដល់គាត់បងច័ន្ទសរុនសុខភាពរបស់គាត់បានស្រាលឡើងវិញមួយបន្តិចមែនក៏ប៉ុន្តែនៅទន់ខ្សោយណាស់អញ្ចឹងសំហេតុសំផលដើម្បីអង្គុយនៅក្នុងសភាក្នុងសភាចំពោះបណ្ដារដ្ឋមន្ត្រីតាមស្ថាប័ននៅបន្តការងារនេះជាចំណុចដែលខ្ញុំសូមបញ្ជាក់ហើយបញ្ហាមិនថិតនៅបញ្ហាត្រង់ដូរមនុស្សទេបញ្ហាថិតនៅត្រង់ថាមនុស្សតដែលហ្នឹងឲ្យចេះធ្វើកិច្ចការពិសោធន៍របស់ខ្ញុំគឺពិសោធន៍ត្រង់ថាដួលត្រង់ណាឲ្យងើបឈរកន្លែងហ្នឹងវិញសូមបីតកូនខ្ញុំនិងចៅរបស់ខ្ញុំជាទម្លាប់របស់ខ្ញុំបើវាដើរហើយវាដួលខ្ញុំមិនដែលលើកទៅលើកវាទេឲ្យកូនប្រឹងងើបឈរខ្លួនឯងឲ្យចៅងើបឈរខ្លួនឯងនេះបើសិនជាឲ្យទៅវាដួលយើងទៅចាប់លើកឲ្យទៅវាដួលទៅចាប់លើកអញ្ចឹងទេថ្ងៃក្រោយគឺថាវាអង្គុយទៅរហូតវាអត់ព្រមងើបអត់ក៏មើលខ្លួនវាទេអត់ព្រមងើបខ្លួនវាទេដូច្នេះខ្ញុំទុកទុកឲ្យរដ្ឋមន្ត្រីនេះការងារដែលល្អហើយត្រូវធ្វើឲ្យល្អកាន់តែល្អថែមទៀតឯការងារដែលមិនតាន់ល្អត្រូវខិតខំធ្វើឲ្យល្អនៅក្នុងអាណត្តិថ្មីនេះពិតហើយយើងត្រូវគិតថាមិនមែនគ្មានការកែសម្រួលរដ្ឋាភិបាលរាជរដ្ឋាភិបាលនៅពេលកមុកនោះទេនៅពេលណាដែលយើងឃើញថាមានការចាំបាច់ដើម្បីនឹងធ្វើការកែសម្រួលនៅពាក់កណ្ដាលអាណត្តិឬក្នុងពេលវេលាសមត្រមណាមួយនោះចាំបាច់ត្រូវតែធ្វើការកែសម្រួលដើម្បីធានាថាយើងនឹងបន្តដំណើរក្នុងស្ថានភាពមួយដែលខ្លាំងតែធ្វើការចុះខ្សោយដូច្នេះស្ថានភាពបោះចម្រុះរវាងអ្នកចាស់ទុំដែលមានបទពិសោធន៍ហើយដែលដាក់ក្មេងចំនួនក្រោយទៅនៅជាមួយគឺជារឿងចាំបាច់ណាស់នៅពេលដែលអ្នកចាស់ទុំបានចាក់ចេញទៅគឺអ្នកចំនួនក្រោយបានចូលមកដល់ខ្ញុំលើកឧទាហរណ៍មនីរដ្ឋនៅឆ្នាំ1992ជាប់បណ្ឌិតពីសូវៀតពីរុស្ស៊ីមកជាមួយនឹងរដ្ឋសណ្ដាប់បានមកជួបខ្ញុំ2នាក់ពេលនោះធ្វើលេខាផ្ទាល់របស់ខ្ញុំហើយខ្ញុំនៅចាំបានថានៅពេលប
បន្ទាប់ពីនេះទៅទៅផ្ទះរបស់ខ្ញុំវិញនោះខ្ញុំឲ្យម៉ូតូមួយម្នាក់ដើម្បីជិះធ្វើការប៉ុន្តែខ្ញុំត្រូវយកទៅផ្ញើជាមួយនឹងបងគិតឈុតទាំងពីរនាក់ដើម្បីវឹកហាត់ធ្វើការឥឡូវឡើងមកដល់ថ្នាក់ឧបនាយករដ្ឋមន្ត្រីហើយណាកាលពីសម័យខ្ញុំប្រយុទ្ធធ្វើជាមេតបក្នុងឋានៈជាមេវិជ្ជាការកងរដ្ឋសនាធំជាមេវិជ្ជាការកងរដ្ឋសនាទូចពេលនោះខ្ញុំវឹកហាត់នារសារបស់ខ្ញុំរហូតដល់គេឡើងមកឋានៈសហប្រធានជាមួយខ្ញុំនេះជារបៀបជារបៀបរបស់ខ្ញុំដូច្នេះហើយបានជាអ្នកដែលចូលរួមនៅជាមួយហ៊ុនសែនទាំងប្រមាណគឺបើសិនជាអ្នកនោះមិនអាចនៅជាមួយហ៊ុនសែនបានទេបានតែគេថាទៅនៅណាក៏វាមិនសុខដែរអានឹងនិយាយប្រាប់ឲ្យត្រង់អញ្ចឹងទៅចោះហើយម្ដងម្យ៉ាងទៀតបើអ្នកណាបែរជាអង្គុយស្ដាប់ហ៊ុនសែននិយាយហើយបែរជាងោកគ្មានគ្រូអាចារ្យណាទៅបង្រៀនលោកនឹងបានទៀតទេអានឹងនិយាយឲ្យប៉ិតនិយាយឲ្យប៉ិតអានេះឥឡូវតាន់នៅពេលដែលការផ្សាយបន្តផ្ទាល់របស់យើងការផ្សាយបន្តផ្ទាល់របស់យើងនៅយូរហើយដើម្បីកុំឲ្យការងារនេះវាទៅបន្តទៅទៀតខ្ញុំមានសារខ្លះជូនចំពោះណាបងប្អូនយើងអំពីបញ្ហាពាក់ដើម្បីឲ្យក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុនិងក្រសួងមុខងារសាធារណៈធ្វើការរៀបចំសម្រាប់ដំបូងក៏ដូចជាឆ្នាំមុនៗដែរឆ្នាំនេះរាជរដ្ឋាភិបាលនឹងផ្ដល់ការឧបត្ថម្ភមន្ត្រីទាំងអស់បូកនិងនិវត្តជនគឺសម្រាប់ភ្ជុំបិណ្ឌក្នុងម្នាក់50,000រៀលតែយើងនឹងចំណាយថវិកាប្រមាណជា30,000លានប្រហែលជា7លានដុល្លារសហរដ្ឋអាមេរិកដើម្បីឲ្យបងប្អូនបានភ្ជុំអាហ្នឹងបានដល់មន្ត្រីភូមិណាដល់មន្ត្រីភូមិអាប់ចាប់តាំងពីមន្ត្រីភូមិមន្ត្រីយោធាមន្ត្រីស្អីស្អីគ្រប់ទាំងអស់ដែលហៅថាមន្ត្រីគ្រប់ប្រភេទហ្នឹងគឺបានសង្កេតថាមានទាំងយោធាមានទាំងកម្លាំងប្រាវុធនៅក្នុងហ្នឹងហ្នឹងគឺចំណុចទី1ដែលសុំឲ្យមានការរៀបចំជាអនុក្រឹត្យឡើងទី2គឺត្រូវរៀបចំការបើកវិវត្តការបើកវិវត្តខែ9នេះបើកនៅសប្តាហ៍ទី4ធម្មតាបើកនៅសប្តាហ៍ទី4ធម្មតាធម្មតាចាប់ពីថ្ងៃ23ទៅយើងបើកវិវត្តបានហើយវាចាប់បន្ទាប់ទី4ប៉ុន្តែយើងត្រូវដឹងថានៅខែតុលាគឺយើងនឹងមានបុណ្យភ្ជុំបូកនឹងប្រាក់ឧបត្ថម្ភដូច្នេះអាទិត្យទី1នៃខែតុលាត្រូវបើកប្រាក់ខែ10ទៅប្រោះ
អញ្ចឹងប្រាក់របស់យើងនឹងចេញធំចុងខែ9ចេញប្រាក់ខែខែ9ដល់អាទិត្យទី1នៃខែ10ត្រូវចេញប្រាក់ខែខែ10ផងនឹងចេញប្រាក់សម្រាប់ជុំផងនេះគឺសម្រាប់ខែ10ឯខែ11គឺយើងអាចនឹងបើកនៅសប្តាហ៍ទី2ទី2ព្រោះពេលនោះដើម្បីកុំឲ្យមានកំលៀតពីដើមខែ10ទៅដល់ចុងខែ10ទៅអាទិត្យទី3ឬអាទិត្យទី4ខែ11វាយូរពេកចាយលុយអស់ហើយអញ្ចឹងទៅបើកសប្តាហ៍ទី2បើកសប្តាហ៍ទី2នៅខែ11ម្យ៉ាងទៀតយើងក៏មានបុណ្យអុំទូកដែរមានបុណ្យអុំទូកអញ្ចឹងទេត្រូវរៀបចំបញ្ហានេះហើយក៏ត្រូវពិនិត្យមើលផងដែរថាខែ12យើងបើកនៅពេលណាដើម្បីព្រោះវាងកលគ្រាអាចខែ12យើងអាទិត្យទី3ឬក៏ថាអាទិត្យទី4អាចអាទិត្យទី3គឺយើងអាចបើកព្រោះនេះក៏ជាគេរបៀបមួយដើម្បីដោះស្រាយបញ្ហាបន្តទៅចូលទៅដល់ខែមករាយើងអាចចាប់ផ្ដើមអា15ថ្ងៃបើកម្ដងចូលអា15ថ្ងៃបើកម្ដងដូច្នេះយើងអាចនៅក្នុងខែ12យើងអាចបើកអាទិត្យទី3បានបើកអាទិត្យទី3ដល់ទៅចាប់ផ្ដើមខែមករាគឺបានគេថា15ថ្ងៃបើកម្ដង15ថ្ងៃបើកម្ដងអានេះគឺជាអ្វីដែលយើងបានរៀបចំទុកជាមុនរួចហើយនេះជាការរៀបរាប់ជូនមួយចំនួនមុនអញ្ចឹងហើយកញ្ញារិទ្ធដែលសុំថាដាក់តាម Facebook បានអត់ឯណាកញ្ញារិទ្ធនឹងអត់មកបងអស់ Facebook នៅស្រាចាស់មានន័យផ្សាយយ៉ាងម៉េចខ្លះនោះឯងអត់បានបើកមើលបងបញ្ហាវាតែចេះកញ្ញារិទ្ធឯងធ្លាប់ប្រកាសថានឹងចូលនិវត្តន៍ប៉ុន្តែអានឹងកញ្ញារិទ្ធអ្នកប្រកាសមិនហ៊ុនសែនអ្នកប្រកាសឯណាកាលនឹងមិនពេលណាមួយមិនប្រកាសថានឹងចូលនិវត្តន៍ប៉ុន្តែនឹងជាសិទ្ធិរបស់កញ្ញារិទ្ធប្រកាសហើយសិទ្ធិរបស់ខ្ញុំរៀបចំឲ្យកញ្ញារិទ្ធធ្វើរដ្ឋមន្ត្រីតទៅទៀតអានឹងជាសិទ្ធិរបស់ខ្ញុំហើយបើថាគោរពបេក្ខជនដែលត្រូវបានចាត់តាំងជានាយករដ្ឋមន្ត្រីគឺធ្វើរដ្ឋមន្ត្រីទៀតទៅហើយពេលណាមួយអបចុកអរិយចាំនេះប៉ុន្តែយើងវាមិនដែលអបចុកទេយើងវាសប្បាយវិញជីវិតហើយសម្តេចអាយដាមលោកយុទាវឧបនាយករដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីដែលជាសមាជិកនៃអង្គគណៈរដ្ឋមន្ត្រីទាំងមូលជាទីមេត្រីថ្ងៃនេះជាទិវាប្រវត្តិសាស្ត្រដ៏សំខាន់មួយរបស់កម្ពុជាដែលរាជរដ្ឋាភិបាលនីតិកាលទី6នៃរដ្ឋសភាបានបើកកិច្ចប្រជុំពេញអង្គ
របស់ខ្លួនជាលើកទី1ក្នុងនាមជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាខ្ញុំសូមសម្ដែងនូវការស្វាគមន៍និងពរសព្ទសាធុការយ៉ាងកក់ក្ដៅជូនចំពោះសម្ដេចឯកឧត្តមលោកជំទាវទាំងអស់ជាសហសេវកនៅក្នុងរាជរដ្ឋាភិបាលនីតិកាលទី6នៃរដ្ឋសភានេះខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតជូនដល់ជនរួមជាតិទាំងអស់ដែលតែងផ្ដល់យុត្តិធម៌ជំនឿនិងការគាំទ្រយ៉ាងរឹងមាំចំពោះគណបកប្រជាជនកម្ពុជានិងចំពោះរូបខ្ញុំផ្ទាល់តាមរយៈលទ្ធផលនៃការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រដែលបានប្រព្រឹត្តទៅនៅថ្ងៃទី29ខែកក្កដាឆ្នាំ2018កន្លងទៅនេះដើម្បីឲ្យខ្ញុំមានលទ្ធភាពដឹកនាំរាជរដ្ឋាភិបាលនិងបម្រើជាតិមាតុភូមិបន្តទៀតជាមួយនឹងភាពស្វាហាប់និងការប្រាជ្ញាចិត្តយ៉ាងពេញទំហឹងដើម្បីកសាងការពារនិងអភិវឌ្ឍប្រទេសជាតិយើងជាការពិតការបោះឆ្នោតនេះបានប្រព្រឹត្តទៅដោយសេរីនិងយុត្តិធម៌គ្មានអំពើហិង្សាគ្មានការគំរាមកំហែងនិងមានការចូលរួមពីសំណាក់គ្រប់ភាគីពាក់ព័ន្ធពិសេសគឺមានការចូលរួមពីសំណាក់ប្រជាពលរដ្ឋដ៏ច្រើនកុះកររហូតដល់ទៅ 80.02% នៃពលរដ្ឋបានចុះឈ្មោះបោះឆ្នោតនៅក្នុងបញ្ជីរបស់គណៈកម្មការជាតិរៀបចំការបោះឆ្នោតច្បាស់ណាស់ថាលទ្ធផលនេះគឺជាការឆ្លុះបញ្ចាំងឲ្យឃើញនៅឆន្ទៈគ្រប់គ្រងយ៉ាងពេញទំហឹងនិងមោះមុតពីសំណាក់ប្រជាពលរដ្ឋភាគច្រើនលើលុបនិងពីគ្រប់មជ្ឈដ្ឋានលើកិច្ចដំណើរការប្រជាធិបតេយ្យដ៏ត្រឹមត្រូវនិងទៀងទាត់នៅក្នុងប្រទេសកម្ពុជាក៏ដូចជាលើភាពចាំបាច់ក្នុងការបន្តកិច្ចដឹកនាំកសាងប្រទេសនៅលើមាគ៌ានៃសុខសន្តិភាពការអភិវឌ្ឍនិងការកែតម្រង់រដ្ឋក្នុងគ្រប់វិស័យឆ្ពោះទៅរកវឌ្ឍនភាពនិងវិវលភាពដល់កាន់តែរុងរឿងជាមួយនឹងមោទនភាពដ៏ខ្ពង់ខ្ពស់ខ្ញុំសូមយកឱកាសនៃអង្គប្រជុំគណៈរដ្ឋមន្ត្រីលើកទី1របស់យើងនាពេលនេះដើម្បីប្រកាសជូនជួនរួមជាតិកម្ពុជានិងភាគីពាក់ព័ន្ធទាំងអស់ឲ្យបានជ្រាបអំពីអតិភាពគោលនយោបាយសំខាន់សំខាន់និងការប្រាជ្ញាចិត្តយ៉ាងមុតមមឥតងាករីរបស់រាជរដ្ឋាភិបាលនៃនីតិកាលថ្មីនេះនិងការបន្តអនុវត្តកម្មវិធីកែតម្រង់សំខាន់សំខាន់ក្នុងគោលដៅបម្រើនៅឧត្តមប្រយោជន៍របស់ជាតិនឹងឆ្លើយតបទៅនឹងសំណូមពរនិងសេចក្តីត្រូវការរបស់ប្រជាជនជាក់ស្ដែងដោយផ្អែកលើគោលនយោបាយរបស់គណបកប្រជាជនកម្ពុជាសម្រាប់ការកសាងនិងការពៀមមាតុភូមិឆ្នាំ2018-2023
ដែលប្រជាពលរដ្ឋទូទាំងប្រទេសបានផ្ដល់ការគាំទ្រភ្លុកទឹកភ្លុកដីនៅក្នុងការបោះឆ្នោតនៅថ្ងៃទី29កក្កដាកន្លងទៅរាជរដ្ឋាភិបាលបានរៀបចំកម្មវិធីនយោបាយរបស់ខ្លួនសម្រាប់នីតិកាលទី6នៃរដ្ឋសភាលើមូលដ្ឋាននៃការវាយតម្លៃគ្រប់ជ្រុងជ្រោយលើលទ្ធផលការងារដែលបានអនុវត្តក្នុងនីតិកាលមុនក៏ដូចជាបរិការជាតិនិងអន្តរជាតិក្នុងពេលបច្ចុប្បន្ននិងទៅអនាគតព្រមទាំងយកចិត្តទុកដាក់ឆ្លើយតបទៅនឹងបំណងប្រាថ្នាដ៏ពិសិដ្ឋរបស់ប្រជាជនកម្មវិធីនយោបាយនេះបានកំណត់ដាក់ចេញនៅគោលដៅជាយុទ្ធសាស្ត្រគោលនយោបាយធំធំជាអាទិភាពគោលនយោបាយអភិវឌ្ឍតាមវិស័យនិងវិធានការជាក់ស្តែងជាអាទិភាពសម្រាប់អនុវត្តចាប់តាំងពីឆ្នាំ2019ទៅដែលជាក្របខណ្ឌសម្រាប់តម្រង់ទិសដៅការងាររបស់រាជរដ្ឋាភិបាលក្នុងការបន្តបំពេញបេសកកម្មបម្រើជាតិនិងប្រជាជននៅក្នុងនីតិកាលទី6នេះក្នុងនាមជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាខ្ញុំបានដាក់បង្ហាញកម្មវិធីនយោបាយនេះជូនដល់អង្គរដ្ឋសភាកាលពីម្សិលមិញរួចហើយលើមូលដ្ឋាននេះរាជរដ្ឋាភិបាលក៏បានរៀបចំយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី4ដើម្បីកំណើនការងារសមត្ថភាពនិងប្រសិទ្ធភាពកសាងមូលដ្ឋានឆ្ពោះទៅចក្ខុវិស័យកម្ពុជាឆ្នាំ2050ដែលជារបៀបវារៈគោលនយោបាយសង្គមសេដ្ឋកិច្ចសម្រាប់ជំរុញអនុវត្តប្រកបដោយប្រសិទ្ធភាពនៅកម្មវិធីនយោបាយរបស់ខ្លួននិងជាមគ្គុទ្ទេសក៍សម្រាប់តម្រង់សកម្មភាពរបស់គ្រប់តួអង្គទាំងអស់ក្នុងគោលដៅបន្តនិងពង្រឹងកិច្ចអភិវឌ្ឍប្រកបដោយចីរភាពនិងបរិយាបន្នសម្រាប់រយៈពេលមធ្យមនិងវែងទៅមុខតាមរយៈការកែតម្រង់មុតស្រួចសម្ដៅបន្តលើកស្ទួយប្រសិទ្ធភាពនៃស្ថាប័នសាធារណៈនិងសក្ដិសិទ្ធិភាពនៃការគ្រប់គ្រងធនធានសរុបរបស់ជាតិដែលខ្ញុំសូមដាក់ជូនអង្គគណៈរដ្ឋមន្ត្រីលើកទី1របស់យើងនាថ្ងៃនេះព្រមទាំងជូនដៃគូអភិវឌ្ឍន៍និងគ្រប់ភាគីពាក់ព័ន្ធដើម្បីជ្រាបនិងរួមសហការគ្នាជាធ្លុងមួយជំរុញអនុវត្តឲ្យបានសម្រេចជោគជ័យតាមការទន្ទឹងចង់បានរបស់ប្រជាជនកម្ពុជាដែលជាម្ចាស់ឆ្នោតខុសពីនីតិកាលមុននៅក្នុងការឧទ្ទិសនាមយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី4របស់យើងលើកនេះខ្ញុំនឹងមិនអានអត្ថបទយុទ្ធសាស្ត្រនេះទាំងស្រុងជូនដល់អង្គប្រជុំនិងជនរួមជាតិទាំងអស់គ្នានោះទេដើម្បីសន្សំពេលខ្ញុំនឹងឧទ្ទិសនាមដោយសង្ខេបខ្លីប៉ុណ្ណោះអំពីខ្លឹមសារជារួមនៃយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី4នេះ
យ៉ាងណាក៏ដោយអត្តបទទាំងស្រុងនៃយុទ្ធសាស្ត្រនេះត្រូវបានរៀបចំចងក្រងជាសិភៅដែលមានម្ខាងជាភាសាខ្មែរនិងម្ខាងទៀតជាភាសាអង់គ្លេសហើយត្រូវបានចែកជូនដល់សមាជិកនៃអង្គប្រជុំរបស់យើងដូចមាននៅចំពោះមុខសម្ដេចឯកឧត្តមនិងលោកជំទាវទាំងអស់គ្នាស្រាប់បន្ថែមលើនេះក្រោយពីកិច្ចប្រជុំទៅនេះខ្ញុំសូមស្នើឲ្យទីស្តីការគណៈរដ្ឋមន្ត្រីយកឯកសារនេះទៅរៀបចំដាក់ផ្សព្វផ្សាយជាសាធារណៈនៅក្នុងគេហទំព័រផ្លូវការរបស់រាជរដ្ឋាភិបាលដើម្បីផ្ដល់ភាពងាយស្រួលឲ្យគ្រប់តួអង្គដែលមានការពាក់ព័ន្ធនិងសាធារណជនទូទៅអាចទាញយកក្នុងទម្រង់ទុនឬបោះពុំចេញជាទម្រង់រឹងសម្រាប់ប្រើប្រាស់តាមសក្តីត្រូវការរៀងៗខ្លួនជាមួយគ្នានេះដែរខ្ញុំក៏សូមស្នើឲ្យឯកឧត្តមក្រុមប្រឹក្សាអសូមស្នើឲ្យឧត្តមក្រុមប្រឹក្សាសេដ្ឋកិច្ចជាតិត្រៀមរៀបចំបោះពុំឯកសារនេះជាសិភើបន្ថែមទៀតដើម្បីចែកជូនដល់ក្រសួងស្ថាប័ននិងដៃគូអភិវឌ្ឍន៍ដែលមានការពាក់ព័ន្ធតាមសក្តិត្រូវការចាំបាច់ជាយថាហេតុជាមួយនឹងការគូបញ្ជាក់ខាងលើនេះខ្ញុំសូមចាប់ផ្ដើមធ្វើការឧទ្ទេសនាមដោយសង្ខេបអំពីខ្លឹមសាររួមនៃយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី4ដូចតទៅ1ធំសាវតាជារួមយុទ្ធសាស្ត្រចតុកោណដំណាក់កាលចតុកោណទាំង3ដំណាក់កាលបានបំពេញតួនាទីយ៉ាងល្អប្រសើរជារបៀបវរៈអភិវឌ្ឍសង្គមសេដ្ឋកិច្ចកម្ពុជាការអនុវត្តយុទ្ធសាស្ត្រចតុកោណឆ្លងកាត់ដំណាក់កាលទាំង3ជាបន្តបន្ទាប់បានផ្ដល់ផលជាការផ្លាស់ប្ដូរស៊ីជម្រៅនៃរចនាសម្ព័ន្ធសេដ្ឋកិច្ចនិងការលើកកម្ពស់ជីវភាពប្រជាជនឲ្យកាន់តែប្រសើរឡើងទាំងខាងសម្ភារៈនិងស្មារតីតាមរយៈកំណើនសេដ្ឋកិច្ចប្រកបដោយចីរភាពការបង្កើតការងារជូនប្រជាជនការធានាសមធម៌សង្គមការពង្រឹងប្រសិទ្ធភាពនៃអភិបាលកិច្ចរបស់ស្ថាប័នរដ្ឋនិងការនាំកម្ពុជាឆ្លងកាត់ដោយជោគជ័យពីចំណាត់ថ្នាក់នៃប្រទេសមានចំណូលទាបក្លាយទៅជាប្រទេសមានចំណូលមធ្យមកម្រិតទាបកាលពេលថ្មីៗកន្លងសម្រាប់រយៈពេលមួយជុំខាងមុខការអភិវឌ្ឍសង្គមសេដ្ឋកិច្ចកម្ពុជានឹងឈានដល់ដំណាក់កាលប្រែប្រួលថ្មីមួយទៀតដែលជាអន្តរកាលទៅសម្រេចឋានៈជាប្រទេសមានចំនួនមួយជុំកម្រិតខ្ពស់ការនេះទាមទារនូវការយកចិត្តទុកដាក់ចំពោះការពង្រឹងឡើងថែមទៀតនៅស្ថាប័នសាធារណៈដែលជារចនាសម្ព័ន្ធនៃយន្តការសំណុំវិធានការនៃច្បាប់ទាំងផ្លូវកាយទាំងផ្លូវការនិងមិនផ្លូវការធនធានមនុស្សមធ្យោបាយ
និងធនធានហិរញ្ញវត្ថុដែលកំណត់នៅទស្សនៈគោលការណ៍ធំធំនិងអេរីយ៉ាបត់ក្នុងការបំពេញមុខងារទាំងក្នុងនយោបាយសេដ្ឋកិច្ចនិងសង្គមក្នុងក្របខ័ណ្ឌនៃកិច្ចដំណើរការប្រជាធិបតេយ្យនិងនីតិរដ្ឋដែលមានធម្មរូបភាពពេញលេញដើម្បីដំណើរការអភិវឌ្ឍទៅមុខទៀតដោយបន្តរក្សាបាននូវកំណើនសេដ្ឋកិច្ចខ្ពស់ជំរុញការផ្លាស់ប្តូររចនាសម្ព័ន្ធសេដ្ឋកិច្ចសង្គមបង្កើតការងារប្រកបដោយគុណភាពសម្រាប់យុវជនឆ្លើយតបប្រកបដោយប្រសិទ្ធភាពចំពោះក្តីរំពឹងទុករបស់ប្រជាជនជាពិសេសដោះស្រាយនៅសក្តីត្រូវការរបស់ប្រជាជនដែលចេះតែកើនឡើងជារំដាប់រួមបញ្ចូលនៅការទទួលបាននៅសេវាសាធារណៈសំខាន់ប្រកបដោយគុណភាពទាំងហេដ្ឋារចនាសម្ព័ន្ធរូបវន្តសេវាអប់រំសេវាសុខាភិបាលនិងសេវាមូលដ្ឋានចាំបាច់ផ្សេងទៀតធានានៅសន្តិសុខសង្គមនិងសុខុមាលភាពរបស់ប្រជាជនទូទៅធានាសវត្ថិភាពចំណូលពិសេសសម្រាប់ប្រជាជនងាយរងគ្រោះធានាតុល្យភាពនិងកាត់បន្ថយគម្លាតនៃការរីកចម្រើនរវាងទីក្រុងនិងជនបទរក្សាភាពបត់បែននិងតាមឲ្យទាន់សភាពការប្រែប្រួលក្នុងតំបន់និងពិភពលោកទាញយកផលប្រយោជន៍ជាអតិបរមាពីការរីកចម្រើនផ្នែកបច្ចេកវិទ្យានិង Digital លោកបណ្ឌិតកម្មជាពិសេសក្នុងបរិយាកាសនៃបដិវត្តឧស្សាហកម្មទី4និងលើកកម្ពស់ប្រសិទ្ធភាពនៃកិច្ចការពារនិងអភិរក្សបរិស្ថានធនធានធម្មជាតិប្រព័ន្ធអេកូឡូស៊ីតំបន់ជីវៈចម្រុះព្រៃឈើនិងចម្រុកសត្វព្រៃព្រមទាំងការសម្របខ្លួនទៅនឹងការប្រែប្រួលអាកាសធាតុយោងតាមបទពិសោធន៍ក្នុងការអនុវត្តយុទ្ធសាស្ត្រចតុកោណទាំង3ដំណាក់កាលកន្លងមករាជរដ្ឋាភិបាលអាចធ្វើការវាយតម្លៃបានត្រឹមត្រូវពីភាពខ្លាំងនិងភាពខ្សោយក៏ដូចជាបញ្ហាប្រឈមនិងកាលានុវត្តភាពចំណុចខ្លាំងនៃយុទ្ធសាស្ត្រចតុកោណគឺការផ្ដល់ក្របខ័ណ្ឌគោលនយោបាយប្រតិក្រឡាគ្នាគ្រប់ជ្រុងជ្រោយនិងប្រកបដោយសុគតិភាពព្រមទាំងគ្របដណ្ដប់លើគ្រប់វិស័យសំខាន់សម្រាប់ការចូលរួមគាំទ្រអនុវត្តពីគ្រប់ក្រសួងស្ថាប័នរបស់រាជរដ្ឋាភិបាលដែលជាមូលដ្ឋានយ៉ាងសំខាន់សម្រាប់ការវិភាគធនធានឆ្ពោះទៅអតិភិបគោលនយោបាយនិងជាក្របខ័ណ្ឌមួយដ៏ល្អសម្រាប់កិច្ចសហប្រតិបត្តិការជាមួយដៃគូអភិវឌ្ឍន៍ទាំងអស់ដែលមានការពាក់ព័ន្ធរួមទាំងវិស័យឯកជននិងសង្គមស៊ីវិលផងយ៉ាងណាមិញចំណុចខ្សោយនៅក្នុងនេះគឺបញ្ហាប្រសិទ្ធភាពនៃការអនុវត្តដែលពាក់ព័ន្ធជាសំខាន់ទៅនឹងសមត្ថភាពស្ថាប័ន
និងប្រសិទ្ធភាពនៃការសម្របសម្រួលរវាងក្រសួងស្ថាប័ននៅក្នុងការដាក់ចេញនិងអនុវត្តវិធានការគោលនយោបាយជាក់ស្តែងមួយវិញទៀតសកម្មភាពអនុវត្តប្រចាំថ្ងៃក៏នៅមានដំណាប់គម្លាតនិងមិនទាន់បានផ្សារភ្ជាប់ល្អទៅនឹងគោលបំណងគោលនយោបាយរបស់រាជរដ្ឋាភិបាលនិងរបស់ក្រសួងស្ថាប័នក្នុងន័យនេះភាពចាំបាច់នៃការអនុវត្តបន្តអនុវត្តយុទ្ធសាស្ត្រចតុកោណនៅក្នុងដំណាក់កាលទី4ទៅមុខទៀតត្រូវបានឆ្លុះបញ្ចាំងនៅក្នុងទិដ្ឋភាពសំខាន់សំខាន់ដោយខាងក្រោមទី1ភាពចាំបាច់ក្នុងការបន្តពង្រឹងនិងពង្រីកសមិទ្ធផលនានាដែលរាជរដ្ឋាភិបាលសម្រេចបានក្នុងនីតិកាលទី5កន្លងមកក៏ដូចជាក្នុងការបញ្ចប់ការងារសេះសល់ទាំងឡាយនៅក្នុងក្របខ័ណ្ឌយុទ្ធសាស្ត្រចតុកោណទាំង3ដំណាក់កាលមុនតាមរយៈការបន្តពង្រឹងសន្តិភាពស្ថិរភាពនយោបាយសន្តិសុខនិងសណ្ដាប់ធ្នាប់សង្គមការលើកស្ទួយនីតិរដ្ឋសិទ្ធិសេរីភាពនិងសេចក្តីថ្លៃថ្នូររបស់មនុស្សលទ្ធិប្រជាធិបតេយ្យសេរីពហុបកនិងការអនុវត្តវិធានការជាក់ស្តែងនានាសម្ដៅលើកកម្ពស់កម្រិតជីវភាពនិងសុខុមាលភាពរបស់ប្រជាជនជាពិសេសការដោះស្រាយបញ្ហាប្រសិទ្ធភាពនៃអភិបាលកិច្ចនិងបញ្ហាយុត្តិធម៌សង្គមព្រមទាំងការពង្រឹងគុណភាពនៃសេវាសាធារណៈគ្រប់ប្រភេទទី2ភាពចាំបាច់ក្នុងការស្វែងរកប្រភពថ្មីដើម្បីធានាកំណើនសេដ្ឋកិច្ចខ្ពស់និងប្រកបដោយចីរភាពដោយទាញយកប្រយោជន៍ពីកលានុវត្តភាពនៅក្នុងតំបន់បង្កើតតម្លៃបន្ថែមក្នុងវិស័យជន្ទល់សេដ្ឋកិច្ចដែលមានស្រាប់នឹងអនុវិស័យពាក់ព័ន្ធជំរុញការវិនិយោគក្នុងវិស័យកសិកម្មរៀបចំខ្លួនសម្រាប់ការឈោងចាប់យកបច្ចេកវិទ្យាថ្មីៗក្នុងយុគសម័យ Digital សេដ្ឋកិច្ច Digital និងឈោងចាប់យកឱកាសក៏ដូចជាជំនះផលវិបាកពីវិបត្តិពីបដិវត្តឧស្សាហកម្មទី4ព្រមទាំងលើកកំពស់ភាពប្រកួតប្រជែងរបស់កម្ពុជាក្នុងគោលដៅឆ្លើយតបនិងដោះស្រាយនៅកង្វល់និងសំណូមពរថ្មីៗរបស់ប្រជាជនកម្ពុជានៅក្នុងដំណាក់កាលថ្មីនៃការអភិវឌ្ឍនិងគោលដៅបម្រើឲ្យបេសកកម្មនៃការដឹកនាំឈានទៅសម្រេចបានឋានៈជាប្រទេសចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030និងជាប្រទេសចំណូលខ្ពស់នៅឆ្នាំ2050ពីថប់គោលដៅយុទ្ធសាស្ត្រ
និងវិស័យអធិភាពនៃយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី4រាជរដ្ឋាភិបាលបានកំណត់យកគោលដៅយុទ្ធសាស្ត្រ4និងវិស័យអធិភាព4ជាការបញ្ញាចិត្តក្នុងការបន្តអនុវត្តយុទ្ធសាស្ត្រចតុកោណនៅក្នុងដំណាក់កាលទី4នេះកគោលដៅយុទ្ធសាស្ត្រ4ទី1ធានាឲ្យបាននៅកំណើនសេដ្ឋកិច្ចក្នុងអត្រាប្រជុំអត្រាមធ្យមប្រចាំឆ្នាំក្នុងរង្វង់ 7% ប្រកបដោយចីរភាពនិងធន់នឹងវិបត្តិតាមរយៈការធ្វើពិពិធកម្មនៃមូលដ្ឋានសេដ្ឋកិច្ចថ្មីថ្មីដោយទូលំទូលាយនិងភាពប្រកួតប្រជែងជាមួយនឹងការថែរក្សាស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចតាមរយៈការគ្រប់គ្រងអត្រាអតិបរណាឲ្យនៅទាបការធានាស្ថិរភាពអត្រាប្តូរប្រាក់និងការខិតខំបង្កើនទុនបម្រុងជាប្រចាំនិងការគ្រប់គ្រងបំណុលសាធារណៈដោយគុណមុតទី4ទី2ការបង្កើតការងារឲ្យបានកាន់តែច្រើនទាំងបរិមាណនិងគុណភាពជូនដល់ប្រជាជនកម្ពុជាពិសេសសម្រាប់ស្ថាប័នយុវជនតាមរយៈការផ្ដល់ជំនាញព័ត៌មានទីផ្សារការងារការកែលម្អលក្ខខណ្ឌការងារការលើកកម្ពស់សកម្មភាពធុរកិច្ចនិងការជំរុញការវិនិយោគទាំងក្នុងប្រទេសនិងក្រៅប្រទេសទី3សម្រេចឲ្យបាននូវគោលដៅនៃការកាត់បន្ថយភាពក្រីក្រឲ្យស្ថិតនៅក្នុងអត្រាទាបជាង 10% ការពៀរមិនឲ្យភាពក្រីក្រវិលត្រឡប់មកវិញដោយផ្អែកលើការលើកកម្ពស់ការចូលរួមក្នុងយន្តការទីផ្សារការអនុវត្តគោលនយោបាយគាំពារសង្គមការកាត់បន្ថយបន្ទុកជីវភាពរស់នៅនិងការផ្តល់សេវាសាធារណៈប្រកបដោយគុណភាពនិងការកាត់បន្ថយគម្លាតសង្គមទី4ការបន្តពង្រឹងសមត្ថភាពនិងអភិបាលកិច្ចនៃស្ថាប័នរដ្ឋទាំងថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិដើម្បីធានាឲ្យបាននូវប្រសិទ្ធភាពនិងសក្តិភាពនៃសេវាសាធារណៈសម្ដៅបម្រើប្រជាជនឲ្យបានកាន់តែប្រសើរឡើងក៏ដូចជាលើកកម្ពស់បរិយាកាសធុរកិច្ចនិងបរិស្ថានអំណោយផលសម្រាប់ការវិនិយោគខវិស័យអតិភិប4ក្នុងបណ្ដានីតិកាលកន្លងមករាជរដ្ឋាភិបាលបានកំណត់យកអាទិភាពចំនួន4គឺផ្លូវទឹកភ្លើងនិងមនុស្សដើម្បីជំរុញការអភិវឌ្ឍប្រទេសដែលលំដាប់នៃសារៈសំខាន់របស់អាទិភាពទាំងនេះត្រូវបានផ្លាស់ប្ដូរទៅតាមដំណាក់កាលនីមួយៗនៃការអភិវឌ្ឍក្នុងដំណាក់កាល2ខាងដើមយុទ្ធសាស្ត្រចតុកោណបានផ្ដោតអាទិភាពទី1លើផ្លូវ
ហើយទឹកភ្លើងនិងមនុស្សគឺជាអតិភិបបន្តបន្តក្នុងយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី3មនុស្សបានក្លាយជាអតិភិបទី1វិញហើយផ្លូវភ្លើងនិងទឹកបានក្លាយជាអតិភិបបន្តបន្តសម្រាប់នេតិកាលទី6នៃយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី4នឹងបន្តផ្ដោតការយកចិត្តទុកដាក់លើវិស័យអតិភិប4ដោយតម្កល់មនុស្សជាអតិភិបនៅលើគេដដែល3ធំរចនាសម្ព័ន្ធនៃយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី4យុទ្ធសាស្ត្រចតុកោណដំណាក់កាលទី4នៅតែរក្សាជារួមនៅសមាសភាពនិងរចនាសម្ព័ន្ធដើមរបស់ខ្លួនដដែលពោលគឺកស្នូលនៃយុទ្ធសាស្ត្រគឺការបង្កើនល្បឿននៃការកែតម្រង់អភិបាលកិច្ចខបរិស្ថានគ្របដណ្ដប់សម្រាប់ការអនុវត្តយុទ្ធសាស្ត្រទាំងមូលកយុទ្ធសាស្ត្រទាំង4ដែលរួមមាន1ការអភិវឌ្ឍធនធានមនុស្ស2ការធ្វើពិពិធកម្មសេដ្ឋកិច្ច3ការអភិវឌ្ឍវិស័យឯកជននិងការងារ4ការអភិវឌ្ឍប្រកបដោយចីរភាពនិងបរិយាបន្ននិងខមុំយុទ្ធសាស្ត្រចតុកោណនីមួយដោយក្រន់តែធ្វើការកែសម្រួលលំដាប់អតិភិបតាមការដ្ឋាននិងមុំយុទ្ធសាស្ត្រនិងមុំមួយចំនួននៃយុទ្ធសាស្ត្រនេះព្រមទាំងបញ្ចូលអតិភិបថ្មីមួយចំនួនដែលបានសម្រិតសម្រាំងនិងសម្រួលសកម្មភាពមួយចំនួនថែមទៀតដើម្បីឲ្យស្របតាមសក្តីត្រូវការជាក់ស្រែងនិងបរិការថ្មីថ្មីរបស់កម្ពុជា4ធំក្លឹមសារសង្ខេបនៃយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី4លើមូលដ្ឋាននៃរចនាសម្ព័ន្ធខាងលើការសរសេរនៅក្នុងក្របគ្រប់ផ្នែកទាំងអស់នៃយុទ្ធសាស្ត្រនេះក៏មានរចនាសម្ព័ន្ធប្រហែលគ្នារួមមាន1ការគូសរំលេចអំពីគោលដៅនៃយុទ្ធសាស្ត្ររបស់រាជរដ្ឋាភិបាលនិងការបូកសរុបសមិទ្ធផលសំខាន់ៗរបស់រាជរដ្ឋាភិបាលនៅក្នុងការអនុវត្តតាមគោលដៅយុទ្ធសាស្ត្រនេះនៅតាមផ្នែកដែលមានការពាក់ព័ន្ធកាលពីក្នុងនីតិកាលទី5កន្លងមក2ការគូសរំលេចអំពីបញ្ហាប្រឈមចម្បងចម្បងដែលកម្ពុជានៅបន្តជួបប្រទះនៅតាមផ្នែកដែលមានការពាក់ព័ន្ធនីមួយៗ3ការឆ្លុះបញ្ចាំងអំពីគោលដៅយុទ្ធសាស្ត្ររបស់រាជរដ្ឋាភិបាលនៅតាមផ្នែកដែលមានការពាក់ព័ន្ធនីមួយៗសម្រាប់នីតិកាលទី6នេះនិង4ការគូសរំលេចអំពីបណ្ដាវិធានការជាអតិភិប
ដែលរាជរដ្ឋាភិបាលនឹងប្រកាន់យកមកអនុវត្តដើម្បីសម្រេចគោលដៅជាយុទ្ធសាស្ត្ររបស់ខ្លួននៅតាមផ្នែកដែលមានការពាក់ព័ន្ធជាមួយនឹងមួយនេះហេតុនេះក្នុងគោលដៅសន្សំពេលវេលានៅក្នុងការធ្វើការអត្ថាធិប្បាយអំពីខ្លឹមសារនៃយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី4នៅតាមផ្នែកដែលមានការពាក់ព័ន្ធដោយបានគូបញ្ជាក់ខាងលើខ្ញុំនឹងផ្ដោតការយកចិត្តទុកដាក់ជារួមតែទៅលើគោលដៅយុទ្ធសាស្ត្ររបស់រាជរដ្ឋាភិបាលនីតិកាលទី6និងអំពីបណ្ដាមុំយុទ្ធសាស្ត្រនៅក្នុងស្នូលនៃយុទ្ធសាស្ត្រក៏ដូចជាក្នុងបរិយាបរិស្ថានគ្របដណ្ដប់និងនៅក្នុងចតុកោណយុទ្ធសាស្ត្រនីមួយនីមួយប៉ុណ្ណោះគ្មានការសង្ស័យទេថានៅក្នុងឯកសារពេញលេញមុំយុទ្ធសាស្ត្រនីមួយនីមួយសុទ្ធតែគូសរំលេចច្បាស់លាស់អំពីបណ្ដាវិធានការជាអតិភិបជាក់ស្ដែងទាំងឡាយដែលរាជរដ្ឋាភិបាលនឹងប្រកាន់យកមកអនុវត្តដើម្បីសម្រេចគោលដៅជាយុទ្ធសាស្ត្ររបស់ខ្លួន1ស្នូលនៃយុទ្ធសាស្ត្រចតុកោណគឺការបង្កើនល្បឿននៃកំណែទម្រង់អភិបាលកិច្ចគោលដៅជាយុទ្ធសាស្ត្រនៃអភិបាលកិច្ចគឺការធ្វើទំនើបកម្មស្ថាប័នរដ្ឋនិងការអភិវឌ្ឍប្រកបដោយបរិយាបន្នសមធម៌និងយុត្តិធម៌តាមរយៈការអនុវត្តសិទ្ធិអំណាចរដ្ឋទាំងផ្នែកនយោបាយសេដ្ឋកិច្ចនិងរដ្ឋបាលក្នុងការដឹកនាំគ្រប់គ្រងនិងចាត់ចែងកិច្ចការរបស់ប្រទេសជាតិជាពិសេសការធានានិរន្តរភាពនៃតួនាទីនិងដំណើរការរដ្ឋបាលសាធារណៈដោយយកចិត្តទុកដាក់ទៅលើអត្ថប្រយោជន៍ប្រជាជនជាតិស្នូលនិងលើការកសាងជាតិលើមូលដ្ឋាននៃសមិទ្ធផលដែលសម្រេចបានក៏ដូចជាបញ្ហាប្រឈមដែលនៅសេសសល់ដើម្បីធានាធម្មារូបភាពនិងភាពជឿជាក់ពីសាធារណជនតាមរយៈការកសាងប្រព័ន្ធស្ថាប័នរដ្ឋឲ្យមានប្រសិទ្ធភាពផលិតភាពភាពឆ្លើយតបគណនេយ្យភាពនិងដំណើរភាពរាជរដ្ឋាភិបាលនឹងផ្តោតអធិភាពលើ1ការកែតម្រង់និងការលើកកម្ពស់សមត្ថភាពស្ថាប័ន2ការពង្រឹងភាពស្អាតស្អំក្នុងរដ្ឋបាលសាធារណៈ3ការពង្រឹងប្រសិទ្ធភាពនៃការអនុវត្តការងារនិង4ការពង្រឹងអភិបាលកិច្ចវិស័យឯកជន2បរិស្ថានគ្របដណ្ដប់សម្រាប់ការអនុវត្តយុទ្ធសាស្ត្រទាំងមូលបរិស្ថានគ្របដណ្ដប់ល្អប្រសើរគឺជាមូលដ្ឋានគ្រឹះសម្រាប់អនុវត្តប្រកបដោយជោគជ័យនៅអតិភិបគោលនយោបាយតាមផ្នែកនៃចតុកោណយុទ្ធសាស្ត្រទាំង4ដើម្បីធានាសម្រេចឲ្យបាននៅគោលដៅនៃការអភិវឌ្ឍជារួម
រាជរដ្ឋាភិបាលនឹងបន្តផ្តោតអធិភាពទៅលើការកសាងបរិយាកាសអំណោយផល4យ៉ាងគឺ1សន្តិភាពស្ថិរភាពនយោបាយនិងសន្តិភាពសាធារណៈ2បរិស្ថានអំណោយផលសម្រាប់ធុរកិច្ចការវិនិយោគនិងការអភិវឌ្ឍ3ការពង្រឹងភាពជាម្ចាស់ភាពជាដៃគូក្នុងការអភិវឌ្ឍនិងសហប្រតិបត្តិការអន្តរជាតិនិង4ការពង្រឹងសមត្ថភាពកម្ពុជាដើម្បីបន្តជំរុញសមរណកម្មខ្លួនចូលទៅក្នុងសេដ្ឋកិច្ចតំបន់និងពិភពលោក3យុទ្ធសាស្ត្រចតុកោណទាំង4ចតុកោណទី1ការអភិវឌ្ឍធនធានមនុស្សការអភិវឌ្ឍធនធានមនុស្សត្រូវបានចាត់ទុកជាអាទិភាពនៃយុទ្ធសាស្ត្រចតុកោណក្នុងគ្រប់ដំណាក់កាលក្នុងនីតិកាលទី6រាជរដ្ឋាភិបាលចាត់ទុកការអភិវឌ្ឍធនធានមនុស្សជាអាទិភាពទី1សម្ដៅបន្តកសាងបន្តជំរុញការកសាងសមត្ថភាពប្រកបដោយគុណភាពគុណធម៌សហគ្រិនភាពការច្នៃប្រឌិតនិងនវានុវត្តន៍លើគ្រប់ផ្នែកគ្រប់វិស័យទាំងវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាសិលធម៌មនសិការស្នេហាជាតិវិជ្ជាជីវៈនិងស្មារតីទទួលខុសត្រូវលើការលើកទួយសុខភាពសាធារណៈនិងគុណភាពសេវាសុខាភិបាលនិងការកសាងប្រព័ន្ធគាំពារសង្គមទូលំទូលាយដែលមានប្រសិទ្ធភាពនិងចេរភាពហិរញ្ញវត្ថុសម្រាប់សង្គមទាំងមូលដើម្បីគោលដៅនេះរាជរដ្ឋាភិបាលនឹងបន្តផ្តោតអាទិភាពលើ1ការពង្រឹងគុណភាពវិស័យអប់រំវិទ្យាសាស្ត្រនិងបច្ចេកវិទ្យា2ការបណ្ដុះបណ្ដាលជំនាញបច្ចេកទេស3ការលើកកម្ពស់សេវាសុខភាពសាធារណៈនិងអាហាររូបត្ថម្ភនិង4ការពង្រឹងសមភាព gender និងការគាំពារសង្គមចតុកោណទី2ការធ្វើពិពិធកម្មសេដ្ឋកិច្ចការធ្វើពិពិធកម្មសេដ្ឋកិច្ចជាដំណើរការចាំបាច់នៃការបង្កើតជំនួលឲ្យបានច្រើនសម្រាប់ទ្រទ្រង់កំណើនសេដ្ឋកិច្ចសម្ដៅពង្រីកការនាំចេញឬបង្កើតតម្លៃបន្ថែមពីសកម្មភាពសេដ្ឋកិច្ចដែលមានស្រាប់ដើម្បីអាចរក្សាកំណើនសេដ្ឋកិច្ចនៅក្នុងកម្រិតខ្ពស់ក្នុងរយៈពេលមធ្យមនិងវែងខាងមុខការធ្វើពិពិធកម្មសេដ្ឋកិច្ចផ្ដោតលើអាទិភាពចំនួន4ដែលមានភាពប្រតិកម្មគ្នាយ៉ាងជិតស្និទ្ធនិងបំពេញឲ្យគ្នាទៅវិញទៅមកគឺ1ការកែលម្អប្រព័ន្ធឡូជីស្ទីកការលើកកម្ពស់ការតភ្ជាប់ផ្នែកដឹកជញ្ជូនធម្មពលនិង Digital 2ការអភិវឌ្ឍប្រភពកំណើនសេដ្ឋកិច្ចគន្លឹះ
និងថ្មីថ្មី3ការរៀបចំខ្លួនសម្រាប់សេដ្ឋកិច្ច Digital និងឆ្លើយតបនិងបដិវត្តឧស្សាហកម្មទី4និង4ជំរុញការអភិវឌ្ឍវិស័យហិរញ្ញវត្ថុនិងធនាគារចតុកោណទី3ការអភិវឌ្ឍវិស័យឯកជននិងការងារការអភិវឌ្ឍវិស័យឯកជននៅតែបន្តជាអាទិភាពរបស់រាជរដ្ឋាភិបាលក្នុងអភិក្រមអភិវឌ្ឍសេដ្ឋកិច្ចទីផ្សារនិងមានតួនាទីគន្លឹះក្នុងការជំរុញកំណើននិងការអភិវឌ្ឍសង្គមសេដ្ឋកិច្ចក្នុងស្មារតីនេះការអភិវឌ្ឍវិស័យឯកជននឹងត្រូវបានអនុវត្តតាមរយៈវិធានការជាកញ្ចប់និងគ្រប់ជ្រុងជ្រោយដោយគ្របដណ្ដប់លើអាទិភាព4យ៉ាងគឺ1ការអភិវឌ្ឍទីផ្សារការងារ2ការលើកទួយសហគ្រាសធុនតូចនិងមធ្យមនិងសហគ្រិនភាព3ការរៀបចំនិងអនុវត្តភាពជាដៃគូរវាងវិស័យសាធារណៈនិងវិស័យឯកជននិង4ការពង្រឹងការប្រកួតប្រជែងចតុកោណទី4ការអភិវឌ្ឍប្រកបដោយចីរភាពនិងបរិយាបន្នទន្ទឹមនឹងការជំរុញកំណើនសេដ្ឋកិច្ចពោះរាជរដ្ឋាភិបាលក៏បន្តផ្តោតការយកចិត្តទុកដាក់ខ្ពស់លើការអភិវឌ្ឍប្រកបដោយចីរភាពនិងបរិយាបន្នជាពិសេសផ្សារភ្ជាប់ទៅនឹងគោលដៅអភិវឌ្ឍប្រកបដោយចីរភាពកម្ពុជានៅក្នុងបរិការនេះរាជរដ្ឋាភិបាលនឹងបន្តផ្តោតការយកចិត្តទុកដាក់លើ1ការលើកស្ទួយវិស័យកសិកម្មនិងការអភិវឌ្ឍជនបទ2ការគ្រប់គ្រងធនធានធម្មជាតិនិងវប្បធម៌ប្រកបដោយចីរភាព3ការពង្រឹងការគ្រប់គ្រងនគរូបនីយកម្មនិង4ការធានាចីរភាពបរិយាបរិស្ថាននិងការរៀបចំខ្លួនឆ្លើយតបទៅនឹងការប្រែប្រួលអាកាសធាតុ5ធំសេចក្តីសន្និដ្ឋានក្នុងរយៈពេល15ឆ្នាំកន្លងទៅនេះកម្ពុជាបានអនុវត្តប្រកបដោយជោគជ័យនៅយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី1ទី2និងទី3ដោយបានធ្វើឲ្យកម្ពុជាឈានឡើងទៅកាន់ដំណាក់កាលថ្មីមួយទៀតកាន់តែខ្ពស់ទៅដែរនៅលើវិថីនៃការអភិវឌ្ឍសង្គមសេដ្ឋកិច្ចតាមរយៈនេះកម្ពុជាសម្រេចបានសមិទ្ធផលសំខាន់ៗដែលមានអត្ថន័យជាប្រវត្តិសាស្ត្ររួមមានទី1ការធានាជារបៀបនៃសន្តិភាពនៃសន្តិភាពស្ថិរភាពនយោបាយសន្តិសុខនិងសណ្ដាប់ធ្នាប់សង្គមក៏ដូចជាលើកទួយនីតិរដ្ឋការលើកកម្ពស់សិទ្ធិនិងសកម្មភាពថ្លៃថ្នូររបស់មនុស្សការអនុវត្តយ៉ាងខ្ជាប់ខ្ជួននៅលទ្ធិប្រជាធិបតេយ្យសេរីពហុបកការលើកស្ទួយកិច្ចការនុភាពជាតិឲ្យកាន់តែខ្ពស់ត្រដែតនៅលើឆាកអន្តរជាតិតំបន់និងអន្តរជាតិការការពារបានដោយឥតរវាតនៅអធិបតេយ្យជាតិ
ឯកភាពជាតិនិងបូរណភាពទឹកដីព្រមទាំងការពង្រឹងភាពជាដៃគូយុទ្ធសាស្ត្រនិងការធានានូវផលប្រយោជន៍របស់ជាតិនៅក្នុងកិច្ចសហប្រតិបត្តិការជាមួយដៃគូអន្តរជាតិ2ការសម្រេចបាននូវកំណើនសេដ្ឋកិច្ចខ្ពស់ក្នុងអត្រាប្រមាណ 7% ជាមធ្យមក្នុងមួយឆ្នាំក្នុងរយៈពេលជាងមួយទសវត្សរ៍ចុងក្រោយប្រកបដោយជារបៀបបរិយាប័ន្ននិងធននិងវិបត្តិនៅលើមូលដ្ឋានកាន់តែទូលាយនិងមានសមត្ថភាពប្រកួតប្រជែងព្រមទាំងមានផលិតភាពនិងការប្រើប្រាស់ក្នុងស្រុកខ្ពស់ជាងមុនក្នុងបរិការអត្រាអតិផរណាទាបជាង 5% ជាមធ្យមក្នុងមួយឆ្នាំដែលតាមរយៈនេះបានធ្វើកម្ពុជាប្រែក្លាយខ្លួនពីប្រទេសដែលមានចំណូលមធ្យមចំណូលកម្រិតទាបទៅជាប្រទេសមានចំណូលមធ្យមកម្រិតទាបទី3ការកាត់បន្ថយភាពក្រីក្រអត្រានៃភាពក្រីក្របានលើស 1% ក្នុងមួយឆ្នាំការធ្លាក់ចុះនៃគម្លាតប្រាក់ចំណូលរបស់ប្រជាជនការធានាកែលម្អសូចនាករសំខាន់សំខាន់ក្នុងវិស័យសង្គមមកិច្ចពិសេសក្នុងវិស័យអប់រំសុខាភិបាលនិងសមភាព gender ទី4ការបង្កើនវិសាលភាពប្រសិទ្ធភាពនិងគុណភាពនៃសេវាសាធារណៈឲ្យកាន់តែប្រសើរឡើងហើយទទួលបាននៅការជឿទុកចិត្តកាន់តែខ្លាំងឡើងពីសំណាក់ប្រជាជនលើមូលដ្ឋាននេះរាជរដ្ឋាភិបាលនីតិកាលទី6បានដាក់ចេញនូវយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី4ដើម្បីឆ្លើយតបទៅនឹងបេសកកម្មជាប្រវត្តិសាស្ត្រដ៏ចម្បង2យ៉ាងរបស់ជាតិគឺទី1ការបន្តទៅមុខក្នុងជំនឿដ៏មុតមាំសម្ដៅសម្រេចឲ្យបានពេញលេញនៅគោលដៅការអភិវឌ្ឍប្រកបដោយចីរភាពនិងទី2បង្កើតឡើងនៅបូរីលក្ខខណ្ឌចាំបាច់និងបរិស្ថានអនុគ្រោះដើម្បីកសាងមូលដ្ឋានគ្រឹះរឹងមាំជាប្រទេសមានចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030សម្រាប់ដំណើរការផ្លាស់ប្ដូរស៊ីជម្រៅរបស់កម្ពុជាឈានទៅសម្រាប់ចក្ខុវិស័យជាប្រទេសដែលមានចំណូលខ្ពស់នៅឆ្នាំ2050ក្នុងគោលដៅនេះយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី4បានឆ្លុះបញ្ចាំងឲ្យឃើញយ៉ាងច្បាស់នៅរបៀបវិរៈគោលនយោបាយសង្គមសេដ្ឋកិច្ចកម្ពុជាសម្រាប់អនុវត្តកម្មវិធីនយោបាយរបស់រាជរដ្ឋាភិបាលនីតិកាលទី1នៃរដ្ឋសភាក្នុងរយៈពេល5ឆ្នាំខាងមុខដែលផ្ដោតទៅលើគោលដៅជាយុទ្ធសាស្ត្រ4និងអាទិភាព4ដោយបានគូបញ្ជាក់ពីខាងដើមដូច្នេះក្នុងរយៈពេល5ឆ្នាំខាងមុខយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី2នឹងនាំកម្ពុជាឲ្យបន្តដំណើរប្រកបដោយជីវភាពឈានទៅកាន់ទៅមុខកាន់តែស្វាហាប់
ដោយឆ្លងកាត់នៅរបត់ថ្មីថ្មីនៃការផ្លាស់ប្ដូរមុខមាត់ជាប្រវត្តិសាស្ត្រនៅក្នុងទិដ្ឋភាពសំខាន់សំខាន់ដោយខាងក្រោមទី1ការថែរក្សាយ៉ាងខ្ជាប់ខ្ជួននៅសន្តិភាពស្ថិរភាពនិងសណ្ដាប់ធ្នាប់សាធារណៈក្នុងទូទាំងប្រទេសការបង្កើតបរិយាកាសអំណោយផលសម្រាប់ធុរកិច្ចការវិនិយោគនិងការអភិវឌ្ឍការពង្រឹងភាពជាម្ចាស់ភាពជាដៃគូក្នុងការអភិវឌ្ឍនិងសហប្រណបត្តិការអន្តរជាតិពិសេសពង្រឹងសមត្ថភាពកម្ពុជាសម្រាប់សមាហរណកម្មទៅក្នុងសេដ្ឋកិច្ចតំបន់និងពិភពលោកដោយខិតខំប្រើប្រាស់ឲ្យបានប្រកបដោយប្រសិទ្ធភាពខ្ពស់នៅបណ្ដាកាលានុវត្តភាពនិងលក្ខខណ្ឌអំណោយផលទាំងឡាយដែលកើតចេញពីកិច្ចដំណើរការទាំងនេះសម្ដៅទាក់ទាញប្រយោជន៍ជាអតិបរមាសម្រាប់កម្ពុជាទី2ការកែតម្រង់ដល់ស៊ីជម្រៅទាំងឡាយដើម្បីអភិបាលកិច្ចល្អពិសេសការកែតម្រង់រដ្ឋបាលសាធារណៈការកែតម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈការកែតម្រង់វិមជ្ឈការនិងវីសាមជ្ឈការការកែតម្រង់ច្បាប់និងប្រព័ន្ធយុត្តិធម៌និងការកែតម្រង់វិស័យកងកម្លាំងប្រាវុធទី3ការវិនិយោគលើមូលធនមនុស្សនិងការអភិវឌ្ឍប្រកបដោយចីរភាពដែលផ្ដោតលើការអភិវឌ្ឍធនធានមនុស្សទីផ្សារការងារនិងការកំពៀសង្គមព្រមទាំងនគររូបរាយកម្មនិងបរិស្ថានទី4ការធ្វើវិតកម្មសេដ្ឋកិច្ចតាមរយៈការពង្រឹងហេដ្ឋារចនាសម្ព័ន្ធរូបវន្តឡូជីស្ទីកនិងធម្មពលការអភិវឌ្ឍឧស្សាហកម្មកលឹះដោយផ្ដោតលើការពង្រឹងផលិតភាពការកែច្នៃនិងការប្រកួតប្រជែងការជំរុញអភិវឌ្ឍសហគ្រាសធុនតូចនិងមធ្យមនិងការជំរុញអភិវឌ្ឍវិស័យហិរញ្ញវត្ថុនិងធនាគារដោយនីតិកាលមុនដែរកម្មវិធីនយោបាយរបស់រាជរដ្ឋាភិបាលនីតិកាលទី6នៃរដ្ឋសភានិងយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី4នឹងត្រូវបានអនុវត្តតាមរយៈផែនការយុទ្ធសាស្ត្រអភិវឌ្ឍជាតិឆ្នាំ2019-2023ដែលនឹងត្រូវបានដាក់ចេញនៅក្នុងពេលឆាប់ៗខាងមុខផែនការយុទ្ធសាស្ត្រនឹងកំណត់លំអិតបន្ថែមនៅវិធានការផែនការសកម្មភាពតាមវិស័យនិងការបញ្ជាក់នៅការទទួលខុសត្រូវអនុវត្តក្នុងក្រសួងស្ថាប័នទាំងថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិទន្ទឹមនេះក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុក៏ត្រូវរៀបចំនៅយុទ្ធសាស្ត្រគៀងគរចំណូលរយៈពេលមួយជុំឆ្នាំ2019-2023ដែលជាមូលដ្ឋានសម្រាប់ធានាប្រសិទ្ធភាពនៃការគ្រប់គ្រងប្រមូលចំណូលដើម្បីឆ្លើយតបទៅនឹងតម្រូវការចំណាយរបស់រាជរដ្ឋាភិបាលនៅក្នុងការអនុវត្តយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី4នេះបន្ថែមលើនេះ
ដើម្បីធានានូវការអនុវត្តប្រកបដោយប្រសិទ្ធភាពនិងសក្តិភាពនឹងនៅក្នុងភាពបតិកលាគ្នាគ្រប់ជុំជ្រោយក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុត្រូវរៀបចំក្របខ័ណ្ឌម៉ាក្រូសេដ្ឋកិច្ចនិងហិរញ្ញវត្ថុសាធារណៈរយៈពេលមួយជុំសម្ដៅកំណត់តម្រូវការធនធាននិងហិរញ្ញវត្ថុរយៈពេល3ឆ្នាំរំកិលទៅមុខឲ្យបានជាក់លាក់បន្តមកក្រសួងស្ថាប័ននីមួយៗទាំងថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិត្រូវរៀបចំផែនការថវិការបស់ខ្លួនដើម្បីធានាការភ្ជាប់ថវិកាទៅនឹងអតិភិបគោលនយោបាយដែលមានចែងក្នុងយុទ្ធសាស្ត្រចតុកោណនិងផែនការអភិវឌ្ឍជាតិដោយកំណត់ឲ្យកាន់តែច្បាស់និងគ្រប់ជ្រុងជ្រោយអំពីគោលបំណងគោលនយោបាយព្រមទាំងរចនាសម្ព័ន្ធកម្មវិធីដែលនឹងត្រូវយកទៅអនុវត្តនៅក្នុងក្របខ័ណ្ឌនៃថវិកាសមិទ្ធកម្មស្របតាមយុទ្ធសាស្ត្រនៃការកែទម្រង់ប្រព័ន្ធថវិកាឆ្នាំ2018-2025ជាជំហានបន្តផែនការយុទ្ធសាស្ត្រថវិការបស់ក្រសួងស្ថាប័ននឹងត្រូវបានយកទៅផ្គូផ្គងជាមួយក្របខ័ណ្ឌម៉ាក្រូសេដ្ឋកិច្ចនិងក្របខ័ណ្ឌហិរញ្ញវត្ថុសាធារណៈដើម្បីធ្វើជាមូលដ្ឋានសម្រាប់ពិចារណារៀបចំការវិភាគថវិកាប្រចាំឆ្នាំប្រកបដោយប្រសិទ្ធភាពនិងសក្តិភាពសម្ដៅឆ្លើយតបទៅនឹងអតិភិបគោលនយោបាយរបស់រាជរដ្ឋាភិបាលដូច្នេះថវិកាប្រចាំឆ្នាំគឺជាឧបករណ៍ចម្បងបំផុតសម្រាប់សម្រេចឲ្យបាននៅគោលដៅទាំងឡាយដែលត្រូវបានដាក់ចេញមកនៅក្នុងយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី4នៅក្នុងការអនុវត្តជាក់ស្ដែងការតាមដានការត្រួតពិនិត្យនិងការវាយតម្លៃនៃការអនុវត្តយុទ្ធសាស្ត្រចតុកោណនឹងត្រូវបានធ្វើឡើងដោយប្រើប្រាស់យន្តការនៃការអនុវត្តថវិកាតាមរយៈការអនុវត្តថវិកាកម្មវិធីនិងការអនុវត្តថវិកាព័ត៌មានសមិទ្ធកម្មផ្អែកលើសមិទ្ធផលសម្រេចបានកន្លងមកផ្អែកលើសក្តានុពលដ៏ធំធេងរបស់កម្ពុជាឆន្ទៈមោះមុតនិងទេពកោសលរបស់ប្រជាជនកម្ពុជាព្រមទាំងផ្អែកលើសមត្ថភាពរៀនសូត្រការដកស្រង់នៅបទពិសោធន៍ការតម្រឹមការបន្សាំនិងការចេះជ្រើសយកវិធានការចាំបាច់របស់រាជរដ្ឋាភិបាលនិងរបស់ប្រជាជនកម្ពុជាទាំងមូលរួមជាមួយនឹងយុទ្ធសាស្ត្រដ៏ត្រឹមត្រូវដែលបានដាក់ចេញមកនេះរាជរដ្ឋាភិបាលមានជំនឿយ៉ាងមុតមាំថាកម្ពុជានឹងជំនះបាននូវបញ្ហាប្រឈមនិងឧបសគ្ទាំងឡាយនៅលើមាគាឆ្ពោះទៅកាន់វឌ្ឍនភាពវិបុលភាពនិងភាពថ្កើងថ្កាន រុងរឿងហើយកសាងបានដោយជោគជ័យនៅមូលដ្ឋានគាំទ្រសំខាន់សំខាន់សម្រាប់ជ
ឈានឆ្ពោះទៅសម្រាប់ចក្ខុវិស័យកម្ពុជា2050សម្តេចឯកឧត្តមលោកជំទាវសមាជិកសមាជិកានៃគណៈអង្គគណៈរដ្ឋមន្ត្រីទាំងមូលខ្ញុំបានដាក់ចេញនូវយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី4ដែលជារបៀបវារៈគោលនយោបាយសង្គមសេដ្ឋកិច្ចនៃកម្មវិធីនយោបាយរបស់រាជរដ្ឋាភិបាលនីតិកាលទី6នៃរដ្ឋសភាយុទ្ធសាស្ត្រនេះគឺជាមាគ៌ារយៈពេលមធ្យមមួយដើម្បីឈានទៅសម្រេចបាននៅបំណងប្រាថ្នារយៈពេលវែងរបស់ប្រជាជនកម្ពុជាក្នុងការក្តាប់យកមកវិញនៅមោទនភាពជាតិនិងកសាងជាតិមួយដ៏រស់រវើកមានអនាគតដ៏រុងរឿងភ្លឺស្វាងនិងត្រចះត្រចង់ជារដ្ឋអធិបតេយ្យមួយរឹងមាំដែលគោរពខ្ជាប់ខ្ជួននៅគោលការណ៍ប្រជាធិបតេយ្យនិងនីតិរដ្ឋមានសន្តិភាពមានកិត្យានុភាពខ្ពស់ទៅដែតលើឆាកអន្តរជាតិជាប្រទេសមានចំណូលខ្ពស់មានសេដ្ឋកិច្ចរឹងមាំធន់នឹងវិបត្តិនិងមានសង្គមបរិយាបន្នខ្ញុំសូមអរពីវនីវដល់ដៃគូអភិវឌ្ឍន៍ទាំងអស់ដែលក្នុងរួមមានដៃគូទ្វេភាគីនិងបហុភាគីវិស័យឯកជនអង្គការមិនមែនរដ្ឋាភិបាលព្រមទាំងថ្នាក់ដឹកនាំមន្ត្រីរាជការនៅតាមបណ្ដាក្រសួងនិងស្ថាប័ននានាអង្គនីតិបញ្ញត្តិអង្គនីតិប្រណិប័តតុលាការកងកម្លាំងប្រអាវុធនិងអាជ្ញាធរដែនដីក៏ដូចជាបងប្អូនជួនរួមជាតិទាំងអស់សូមផ្ដល់ការគាំទ្រនិងយកចិត្តទុកដាក់ខ្ពស់ប្រកបដោយឆន្ទៈមនសិការស្នេហាជាតិនិងការដំកល់ផលប្រយោជន៍ប្រជាជនជាធំចូលរួមចំណែកយ៉ាងសកម្មជាមួយរាជរដ្ឋាភិបាលក្នុងការអនុវត្តគោលនយោបាយនិងកម្មវិធីនានានៅក្នុងក្របខ័ណ្ឌនៃយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី4ខ្ញុំសូមបញ្ជាក់សារជាថ្មីម្ដងទៀតថាប្រជាជនកម្ពុជាបានបោះឆ្នោតផ្ដល់ជំនឿទុកចិត្តមកលើយើងទាំងអស់គ្នាដើម្បីដឹកនាំប្រទេសជាតិនិងបម្រើប្រជាជនក្នុងរយៈពេល5ឆ្នាំបន្តទៀតទំនុកចិត្តនេះជាការលើកទឹកចិត្តដល់មេវាចំពោះការងាររបស់រាជរដ្ឋាភិបាលដល់យើងត្រូវមានកាតព្វកិច្ចរេកពុនការទទួលខុសត្រូវដើម្បីធានាឲ្យបាននៅសន្តិភាពស្ថិរភាពវឌ្ឍនភាពនិងវិបលភាពសម្រាប់បំពេញតាមបំណងប្រាថ្នារបស់ប្រជាជនយើងទាំងអស់គ្នាត្រូវប្រាជ្ញាប្រឹងប្រែងយ៉ាងខ្លាំងក្លាបំផុតនិងឲ្យអស់ពីសមត្ថភាពក្នុងនាមជាសហសេវកក្នុងរាជរដ្ឋាភិបាលដែលប្រកបដោយសាមគ្គីភាពកិច្ចសហការល្អនិងសុខដុមរមនាដើម្បីដោះស្រាយបញ្ហាប្រឈមនានាចំពោះមុខឆ្លើយតបចំពោះទំនុកចិត្តនិងបំពេញនៅបេសកកម្មនេះដោយមិនរុញរាខ្ញុំសូមជំរុញលើកទឹកចិត្តដល់សហជីវិកទាំងអស់
ឲ្យបំពេញភារកិច្ចរៀងៗខ្លួនតាមស្មារតីនេះពិតណាស់សមត្ថភាពបុគ្គលម្នាក់ម្នាក់មានព្រំដែនកំណត់រៀងៗខ្លួនប៉ុន្តែកិច្ចខិតខំប្រឹងប្រែងបំរើប្រជាជនដោយស្មោះពិតជាគ្មានដែនកំណត់ទេយើងត្រូវរួមសាមគ្គីជាធ្លុងមួយដែលតាមនេះពិតជាគ្មានការលំបាកឬឧបសគ្គណាដែលយើងមិនអាចពុះពៀរបាននោះឡើយក្នុងស្មារតីនេះយើងត្រូវជំរុញអនុវត្តនៅសកម្មភាពប្រតិកម្មគ្នាប្រកបដោយជារបៀបជាប់មិនដាច់នៅក្នុងក្របការដ្ឋានទាំងអស់ដើម្បីសម្រេចបានវឌ្ឍនភាពនៅក្នុងបេសកកម្មនេះជាក់ស្ដែងគ្មានគោលដៅអ្វីសំខាន់ជាងគោលដៅនៃការលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាជននោះទេហើយក៏គ្មានភារកិច្ចអ្វីដែលត្រចះត្រចង់ជាងនេះដែរនៅក្នុងការបោះឆ្នោតលើកនេះប្រជាជនកម្ពុជាទាំងមូលបានផ្ដល់ការទុកចិត្តជាប្រវត្តិសាស្ត្រដ៏ធំធេងបំផុតដល់យើងទាំងអស់គ្នាដោយជ្រេះការទន្ទឹងរង់ចាំទទួលពីយើងទាំងអស់គ្នាទៅវិញនៅការឆ្លើយតបប្រកបដោយប្រសិទ្ធភាពទៅនឹងបំណងប្រាថ្នារបស់ប្រជាជនដែលជាម្ចាស់ឆ្នោតពិសេសតាមរយៈការអនុវត្តឲ្យចេញជាលទ្ធផលជាក់ស្ដែងប្រកបដោយប្រសិទ្ធភាពនៅកម្មវិធីនយោបាយនិងយុទ្ធសាស្ត្រចតុកោណនេះគឺពិតជាមានកម្រិតខ្ពស់បំផុតដូចគ្នាដែរប្រជាជនកម្ពុជានឹងចងចាំយើងហើយនឹងបន្តជឿទុកចិត្តលើយើងគឺមិនមែនដោយសារតែវោហារសាស្ត្ររបស់យើងនោះទេប៉ុន្តែគឺដោយស្នាដៃជាក់ស្ដែងនិងសមិទ្ធផលសំខាន់សំខាន់ដែលយើងសម្រេចបានក្នុងស្មារតីនេះជាថ្មីម្ដងទៀតខ្ញុំសូមឲ្យសាធិវឹកទាំងអស់យកយុទ្ធសាស្ត្រនេះទៅអនុវត្តក្នុងទឹកចិត្តស្មោះត្រង់នឹងឆន្ទៈប្រោកប្រាជ្ញបំផុតខិតខំប្រឹងប្រែងឲ្យអស់ពីកម្លាំងកាយចិត្តនិងប្រាជ្ញាដោយស្មារតីប្រុងប្រយ័ត្នដឹកនាំស្ថាប័នរបស់ខ្លួនឲ្យបានល្អដោះស្រាយបញ្ហាឲ្យមានប្រសិទ្ធភាពខិតខំកែប្រែនៅអាកប្បកិរិយាទម្លាប់ការងារមិនល្អចោលហើយត្រូវរក្សាទំនាក់ទំនងល្អយកចិត្តទុកដាក់ចំពោះសុខទុក្ខរបស់ប្រជាជននិងចុះជួបជួយប្រជាជនយើងមិនត្រូវធ្វើឲ្យប្រជាជនខកចិត្តដោយសារទង្វើអសកម្មនិងការខុសឆ្គងរបស់យើងនោះទេប្រសិនបើមិនបានជួយអ្វីដល់ប្រជាជនសូមមេត្តាកុំធ្វើឲ្យប្រជាជនស្រក់ទឹកភ្នែកទទួលរងការឈឺចាប់និងរងគ្រោះដោយសារទង្វើខុសឆ្គងរបស់មន្ត្រីយើងជាទីបញ្ចប់
ខ្ញុំសូមប្រសិទ្ធពរជូនដល់សហសេវកទាំងអស់នៅពុទ្ធពរនិងពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិភេណៈព្រមទាំងសម្រេចបានជោគជ័យនៅគ្រប់ភារកិច្ចបម្រើជាតិមាតុភូមិរបស់យើងឥឡូវនេះខ្ញុំសូមបញ្ចប់ត្រឹមប៉ុណ្ណេះហើយបន្តទៅយើងសម្រាប់ប៉ុន្តែគឺការផ្សាយបន្តផ្ទាល់ត្រូវបញ្ចប់ហើយអញ្ជើញសមាជិករដ្ឋាភិបាលក៏ដូចជាអ្នកដែលពាក់ព័ន្ធទាំងឡាយអាចនឹងទៅថតរូបខាងក្រៅចូលមកវិញយើងប្រជុំនៅភ្ជាប់វីដេអូខនហ្វឺរិនជាមួយនឹងបណ្ដាខេត្តបណ្ដាយុទ្ធភូមិភាគនិងបណ្ដាកងពលនៃកម្លាំងប្រាវុធជាបន្តទៀតដែលយើងនឹងពិភាក្សាទីក្រុងសូមអរគុណសូមអញ្ជើញទៅខាងក្រៅសម្រាប់លោកលោកស្រីទូរទស្សនិកជនជាទីគោរពនៅពេលនេះកិច្ចប្រជុំពេញអង្គគណៈរដ្ឋមន្ត្រីដំបូងនីតិកាលទី6នៃរាជរដ្ឋាភិបាលកម្ពុជាបានបញ្ចប់ជាស្ថាបរទូរទស្សនិកជនជាទីគោរពទូរទស្សន៍ជាតិកម្ពុជាក៏សូមបញ្ចប់ការផ្សាយផ្ទាល់តែប៉ុណ្ណេះសូមគោរពជូនពរលោកអ្នកជួបប្រទះតែនឹងព្រះពុទ្ធពរទាំង4ប្រការនិងសូមខន្តីអភ័យទោសរាល់កំហុសឆ្គងដែលកើតមានឡើងដោយអចេតនាសម្រាប់ការ
បាទឆ្មត់មកបាទអញ្ចឹងតើលើយកកៅដែរកម្មវិធីគេថតនឹងក្រៅyou